ដោយនៃកិច្ចព្រមព្រៀងទាំង 5 ដែលយើងបានចុះទៅលេខារួមគ្នានេះມັນគ្រាន់តែរួមចំណែកក្នុងការស្ដារនិងការលម្អហេដ្ឋារចនាសម្ព័ន្ធរូបវន្តនៅក្នុងវិស័យផ្សេងៗប៉ុណ្ណោះទេវាថែមទាំងរួមចំណែកក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសង្គមនៅកម្ពុជាផងដែរមិនតែប៉ុណ្ណោះកិច្ចព្រមព្រៀងទាំង 5 នេះមានគោលដៅយ៉ាងប្រកបក្នុងការរួមចំណែកកាត់បន្ថយភាពក្រីក្រនិងចូលរួមសម្រេចឲ្យបាននៅគោលដៅអភិវឌ្